គ្រាន់តែបើកឆ្នាំងសម្លមកមើលទឹកមុខគ្រួសារខ្ញុំមកគាត់ថាមើលទៅឡើងទំនងខ្ញុំធ្វើម្ហូបខ្មែរយើងស្ងោរឆ្អឹងជំនីជ្រូកជាមួយត្រាវដោយសារតែនៅជប៉ុនឥឡូវគឺរៀងចុះត្រជាក់ខ្លាំងហើយអញ្ចឹងខ្ញុំស្ងោរត្រាវជាមួយឆ្អឹងជំនីជ្រូកហ្នឹងខែត្រជាក់អញ្ចឹងយើងហត់ទឹកសម្លក្តៅក្តៅខ្ញុំក៏បានបន្ថែមម្រេចដែរញ៉ាំទៅធ្វើឲ្យយើងមានកម្លាំងហើយការពារផ្ដាសាយទៀតបើគ្រួសារខ្ញុំវិញគាត់ញ៉ាំហើយគាត់ថាឆ្ងាញ់សំបីតែត្រាវហ្នឹងក៏ផុសល្អដែរត្រូវធៀបគ្នាជាមួយឆ្អឹងជំនីជ្រូកហ្នឹងមែនតែន どう美味しい里芋。 ឮទៅសំឡេងហត់ទឹកសម្លហ្នឹងក៏ដឹងដែរថាគាត់ចូលចិត្តដល់សំបីតម៉ែក្មេកខ្ញុំគាត់ឃើញប្តីខ្ញុំញ៉ាំតំណងពេកគាត់សុំភ្លួម៉ែក្មេកខ្ញុំវិញគាត់ញ៉ាំហើយគាត់ថាត្រាវហ្នឹងឡើងល្មួតហើយមានក្លិនម្រេចទៀតគាត់ថាឆ្ងាញ់បើគ្រួសារខ្ញុំវិញគាត់អស់មួយចានហើយគាត់ថែមមួយចានទៀតគាត់ថាត្រាវហ្នឹងចេញជាតិជាមួយឆ្អឹងជំនីជ្រូកហ្នឹងណាទឹកសម្លហ្នឹងឡើងឆ្ងាញ់ហើយមានជាតិហើយនិយាយមែនស្ងោរឆ្អឹងជំនីជ្រូកជាមួយត្រាវហ្នឹងណាញ៉ាំខែត្រជាក់គឺឆ្ងាញ់មែនតែនហ្មងសំខាន់យើងចេញពីធ្វើការមកហត់ញ៉ាំហើយឡើងមានកម្លាំង។